ចៃដន្យមែនតើបាទគឺជាការតម្រៀបមកតាមរូបមន្តគឺក្រុមគាត់ទាំងពីរប៉ះគ្នាបាទសូមបញ្ជាក់ផងដែរថាក្រុមបាល់ទាត់ BSL Original គឺឈុតពណ៌តែក្រូចរីឯក្រុម Inter KPC គឺឈុតពណ៌សឥឡូវយើងមកមើលសមាសភាពបន្តិចរបស់ក្រុមបាល់ទាត់ពណ៌តែក្រូចមុនបាទពណ៌តែក្រូចគឺជាក្រុម BSL Original សមាជិករបស់ក្រុមនេះគឺដឹកនាំដោយអ្នកចាត់ការក្រុមគូលតែម្ដងគឺលោកសុកសានបាទដែលមានអ្នកចាំទីគឺកីឡាករឯកខឿនឯកខឿនបាទគឺលេខ12ហើយលេខ4គឺឈឹមសៀងសុវចិត្តលេខ6គឺហៃស៊ីងតុងលេខ7គឺកឹមសុកសានបាទគាត់មិនត្រឹមតែជាកីឡាករជាប្រធានក្រុមផងហើយនេះគឺលោកអ៊ុំសេរីរតបាទក្រុមស្រីជីរបស់គាត់គឺឡើងទៅមួយហើយហើយនៅមានក្រុមផ្សេងផ្សេងទៀតដែលកំពុងតែបន្តបេសកកម្មរបស់ខ្លួនថោកជាអនុសាវរីយ៍បន្តិចសិនយើងបាយមកខាងក្រុមបាល់ទាត់ Inter KPC បាទក្រុមបាល់ទាត់នេះគឺនឿយមែនតើបើតាមដឹងគាត់កំពុងបញ្ចប់បេសកកម្មថ្មីថ្មីនេះផងនៅក្នុងកម្មវិធីមួយសាវីសារ៉ូឌីចាន់សាឌីននីប៉ូលីជាអ្នកចាំទីប្រធានក្រុមគឺយូបរ៉ាម៉ាតុនហើយនឹងយ៉ាម៉ាត់សាទើតដែលពួកគាត់ពីច្រើនគឺជាខ្មែរអ៊ីស្លាមបាទលោករ៉ាម៉ាតុនដូចគ្នាដែរបាទគាត់ជាកីឡាករផងគឺជាប្រធានក្រុមផងដូចគ្នាដែរបាទគឺលោកអ៊ុំសេរីរតថ្ងៃនេះនឹងឡើងមួយធ្លាក់មួយហើយបាទឥឡូវនេះដោយសារតែលោកអ៊ុំសេរីរតគាត់មិនដឹងតែទៅខាងណាគាត់មានតែអង្គុយក្បែរខ្ញុំបាទអង្គុយក្បែរខ្ញុំនៅក្នុងការអធិប្បាយអំពីជំនួបនេះបាទកាមេរ៉ានៅខាងមុខអាច zoom មកចាប់ខ្ញុំពីនៅលោកអ៊ុំសេរីរតនៅឯវេទិកាពិធីបាទនេះគឺជាការចាប់ផ្ដើមប្រកួតក្នុងតង់ទី1បាទដែលយើងបានសម្រិតសម្រាំងបាទយកនៅរូបភាពល្អល្អមួយចំនួនបាទបាទនេះជាការសុទ្ធបាល់បញ្ចូលទីបាទដែលក្រុម BSL បាទត្រង់នេះការបែរខ្លួនទាត់បង្វិលបញ្ចូលទីបានយ៉ាងល្អបាទព្រោះការនាំមុខជាបន្តទៀតទៅលើក្រុម Inter KPC បាទហើយក៏ជាការវិបបវិញផងដែរដោយក្រុម Inter តែអ្នកចាំទីចាប់បាល់បានបាទបសាទៀតបាទគឺជាការសុទ្ធបាល់បញ្ចូលទីមកវិញបាទក៏មានការវាយលុកទៅម្សាទៀតក៏ប៉ុន្តែអ្នកចាំទីរបស់ក្រុម BSL អាចជួយប្លុកបានបាទត្រង់នេះ BSL ក៏មានឱកាសទាត់បាល់បញ្ចូលទីបានប្រកបទៀតផងដែរបាទរូបភាពយឺតយឺតសារជាថ្មីម្ដងទៀតបាទការវលេបាល់មកជើងឆ្វេងបានយ៉ាងល្អបាទការប៉ុនប៉ងសុទ្ធទៅវិញដោយ KPC បាទនេះគឺជាការសុទ្ធបាល់បញ្ចូលទីជាបន្តដោយក្រុម BSL បាទបញ្ជូនប្រដាក់ឲ្យគ្នាបានយ៉ាងល្អបាទក៏សុទ្ធបាល់បញ្ចូលទីបានសម្រេចតែម្ដងបាទថែមមកក្របទៀតបាទដូចដែលលោកអ្នកបានដឹងហើយសម្រាប់ក្រុមទាំងពីរបាទគឺបាទឃើញថាតាំងពីវគ្គទី1មកបាទក្រុម BSL តែងតែដាក់សម្ពាធទៅលើក្រុម KPC ឬក៏យើងឈ្មោះពេញថាក្រុម Inter កំពង់ចាមបាទក្រុមកំពង់ចាមហាក់បីដូចជាថន់ថយនៅកម្លាំងបាទថន់ថយនៅកម្លាំងបាទតាំងនេះគឺការសុទ្ធពីចម្ងាយរបស់រ៉ូម៉ាតុនមានឱកាសល្អល្អដែរហើយក៏សុទ្ធបាន3គ្រាប់ដែរបាទសម្រាប់ក្រុមបាទ Inter KPC បាទបាទត្រង់នេះគឺអ្នកចាំទីចេញមកបាទស្លាយប៉ះគ្នាឯងបាទប្រធានក្រុមគឺមានបាល់លេងច្រើនត្រង់នេះគឺការសុទ្ធមួយជើងស្ដាំបាទគាត់បាល់ពីនៃក៏ចំគូដៅច្រើនហើយតនេះគឺការសម្រេចបានមួយគ្រាប់ទៀតនៅក្នុងការប្រកួតវគ្គទី2នេះគ្រាប់បាល់ទី3បាទគ្រាប់បាល់ទី3របស់ខាងក្រុមInter បាទកំពុងចាំបាទតែយ៉ាងណាក៏ដោយគឺអ្វីៗហាក់បីដូចជារឿងហួសពេលទៅហើយបាទដោយសារតែខាងក្រុម BSL នាំមុខច្រើនពេករហូតដល់8បាទរហូតដល់8អញ្ចឹងគឺយើងឃើញក្រុមដែលឡើងទៅកាន់វគ្គបន្តហើយគឺក្រុម BSL Original ដែលត្រូវជួបជាមួយនឹងក្រុម Yokohama ដែលបានយកឈ្នះក្រុម T3 FC ក្នុងលទ្ធផល5-4អញ្ចឹងគឺបាទ5សប្តាហ៍គឺយើងរកបាន
10ក្រុមគឺសប្តាហ៍ទី6យើងរកបាន2ក្រុមទៀតអញ្ចឹងគឺ12ក្រុមហើយដែលយើងបានចម្រាញ់ឈ្មោះទៅកាន់វគ្គបន្តពានរង្វាន់ Gensburg Cup រដូវកាលទី3ឆ្នាំ2018នេះបាទសម្រាប់សប្តាហ៍ក្រោយបាទគឺជាការប៉ះគ្នារវាងក្រុមខ្លាំងទាំង4តែម្ដងបាទគឺ Omal FC ប៉ះជាមួយនឹងក្រុមហេងសុកលៀបត្រាក់ដែលក្រុមប្រាប់